ជំរាបសួរលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយសារពិសេសក្រសួងមហាផ្ទៃក្រុងជួបបន្ទប់ស្ថានភាពនៅសប្តាហ៍ក្រោយប្រធានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំតបចោលជូនថាបានប្រកាសសិទ្ធិឲ្យបកប្រជាជនប្រចាំខេត្តជ្រើសរើសមន្ត្រីគយជបងប្រធានរដ្ឋាភិបាលពីរនាក់មិនទៅអាមេរិកតាមការអញ្ជើញរបស់លោកដូណាល់ត្រាំនៅយឺម៉ែនអង្គការសហប្រជាជាតិបន្ទោសសម្ព័ន្ធអារ៉ាប់ចំពោះការវិប្រហារផ្លូវអាកាសសម្លាប់ជនស៊ីវ
ដែលជាបណ្ដុំអង្គការសង្គមស៊ីវិលលោកប៉លឹមរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានគូបញ្ជាក់ទៀតថានៅពេលនេះក្រុមការងាររបស់លោកកំពុងរៀបចំឯកសារដើម្បីត្រៀមជួបជាមួយបន្ទប់ស្ថានការចំណែកបន្ទប់ស្ថានការក៏ដូចគ្នាដែរលោកសំគុណធីមីប្រធានអង្គការនៃហ្វេកនឹងជាសមាជិកនៃបន្ទប់ស្ថានការបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាបន្ទប់ស្ថានការរងចាំតែការឆ្លើយតបពីក្រសួងមហាផ្ទៃតែប៉ុណ្ណោះថាជួបនៅថ្ងៃណាម៉ោងណាទីកន្លែងណាចំណែកនេះលោកប៉លឹមបានប
จำนวนในทั้งไงขมุกนื้อกระทรวงมหาดไทยนั้นสตาร์บอังปีสักกรรมเพียบการเงียบบ่บรรทุกสถานการณ์ในอำนองเปลือบบัชนาทช่วยเหลือกรมรักษาคุ้มสังกัดจำนายไอ้บรรทุกสถานการณ์ก็บานเตรียมขลุ่นบางแห่งปีดำเนินการเงียบบัคลุ่นเนียเปลือกกันลงหมดได้บางแห่งปีเลนิเตียบรรทุกสถานการณ์นั่งบางแห่งปีสักกรรมเพียบการเงียบบัคลุ่นจุ่มปูกาบัชนาทในชั้นกลายผ่องได้สมัยจะทำเพียบจำรองจำราระเวียงบรรทุกสถานการณ์ในรถทับิบะบานการมีล้างบนตัวปีโลกในจรมันเตรียมหุ่นแซนบานจอ
ដើម្បីសម្រេចអំពីការប្រើឈ្មោះថ្មីមុនពេលច្បាប់ស្តីពីគណៈបកនយោបាយដែលធ្វើវិសោធនកម្មថ្មីនេះចូលជាធរមាននេះបើតាមលោកទីវណ្ណុលប្រធានគណៈបកសំរងស៊ីទោះជាយ៉ាងណាក៏ដោយប្រធានគណៈបកសំរងស៊ីរូបនេះមិនបានបញ្ជាក់ថាគណៈបកសំរងស៊ីនឹងប្រើឈ្មោះទៅជាគណៈបកអ្វីនោះទេប៉ុន្តែលោកថាថ្នាក់ដឹកនាំគណៈបកសំរងស៊ីបានត្រៀមឈ្មោះចំនួន 4 ដើម្បីលើកទៅបោះឆ្នោតសម្រេចនៅក្នុងកិច្ចប្រជុំគណៈកម្
ចាំបានចេញមុខទាត់ចោលនៅការលើកឡើងរបស់គណៈកណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាប្រចាំខេត្តត្បូងឃ្មុំដែលថាគណៈកម្មាធិការរៀបចំបោះឆ្នោតខេត្តនេះបានប្រកាសឲ្យគណៈបកប្រជាជនកម្ពុជាជ្រើសរើសមន្ត្រីសម្រាប់ការចូលឈ្មោះឆ្នោតឆ្នាំ2017នេះបើតាមលិខិតបំភ្លឺរបស់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំបានសង្កត់ធ្ងន់លម្អិតព័ត៌មាននេះ ការបំភ្លឺរបស់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំនេះជាការឆ្លើយតបទៅនឹងលិខិតរបស់គណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តត្បូងឃ្មុំដែលបានតម្រូវឲ្យប្រធានគណៈបកក្រុងស្រុកនៅក្នុងខេត្តត្បូងឃ្មុំជ្រើសរើសនិងបញ្ជូនបញ្ជីឈ្មោះបេក្ខជនសម្រាប់បម្រើការចុះឈ្មោះបោះឆ្នោតមកកាន់មន្ទីរគណៈបកខេត្តហើយថែមទាំងឲ្យប្រធានគណៈបកមកជួយពិភាក្សាសម្របសម្រួលដោយផ្
បានបញ្ជាក់នៅក្នុងលិខិតនោះថាការអនុញ្ញាតឲ្យជ្រើសរើសនេះគឺបន្ទាប់ពីគណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាប្រចាំខេត្តត្បូងឃ្មុំនិងគណៈកម្មការរៀបចំការបោះឆ្នោតក្នុងខេត្តកាលពីថ្ងៃទី13ខែកក្កដាបានឯកភាពប្រគល់ជូនគណៈអចិន្ត្រៃយ៍គណៈបកក្រុងស្រុងជាអ្នកពិនិត្យជ្រើសរើសបេក្ខជនចំនួន2រូបក្នុងមួយឃុំសង្កាត់សម្រាប់ធ្វើជាប្រធានក្រុមចុះឈ្មោះបោះឆ្នោតនិងការរៃកុំព្យ
ជុំវិញបញ្ហានេះលោកសុកឈិនប្រធានលេខាធិការឋានរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំបានចេញមុខបដិសេធទាំងស្រុងដោយគូមីជាថាលោកអែមដេតបានសរសេរបំភ្លឺហួសពីការពិត តាមរយៈលិខិតបំភ្លឺមួយជូនប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកសុកឈិនបានលើកឡើងថាការពិធីថ្ងៃទី13ខែកក្កដាលោកបានជួបជាមួយអភិបាលខេត្តត្បូងឃ្មុំនិងគ្រាន់តែបានស្នើឲ្យគាត់ជួយផ្សព្វផ្សាយស្តីពីការជ្រើសរើសក្រុមចូលឈ្មោះបោះឆ្នោតរបស់កោជបតែប៉ុណ្ណោះបន្ថែមពីលើនេះលោកក៏បានអះអាងដែរថាពុំបានដឹងពុំបានឮតតែសោះអំពីការថាមានការពិភាក្សាគ្នាណាមួយជុំវិញរឿងនេះ ដូច្នេះហើយលោកសុកឈិនថាលោកគួរចិត្តជាខ្លាំងបន្តពីឃើញលិខិតនេះសូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសជ្រើសរើសមន្ត្រីចូលឈ្មោះបោះឆ្នោតចូលកិច្ចសន្យារយៈពេលខ្លីតាមខេត្តក្រុងនានាជាច្រើនអ្នកដើម្បីធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនិងចូលឈ្មោះការបោះឆ្នោតឆ្នាំ2017បើតាមមន្ត្រីកោជបោះការជ្រើសរើសនេះគឺមានភាពតឹងតែងមិនម៉ាត់យុទ្ធធម៌និងច្រើននីតិវិធីផងដែរដែលគ្
ការលើកឡើងរបស់លោករដ្ឋមន្ត្រីយ៉ាងដូចនេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋជាច្រើនបានសម្ដែងក្តីបារម្ភពីសុខភាពរបស់ខ្លួនលោកសុនចន្ទថុលបញ្ជាក់ថាមូលហេតុដែលក្រសួងសាធារណការធ្វើបែបនេះគឺដើម្បីទប់ស្កាត់កុំឲ្យជនខិលខូចមួយចំនួនអាចបដូរស្លាកលេខពីមួយទៅមួយតែប៉ុណ្ណោះសូមជម្រាបជូនថាកាលពីពេលថ្មីៗកន្លងទៅនេះក្រសួងសាធារណការបានសហការជាមួយក្រុមហ៊ុន ខេធីអេសដើម្បីធ្វើការដឹកជញ្ជូនអកូតលើស្លាកលេខរថយន្តដើម្បីស្គាល់ពីម៉ាកនិងព័ត៌មានដើម្បីជៀសវាងការយកស្លាកលេខទៅប្រើលើរថយន្តផ្សេងចំណែកឯកក្រសួងពាណិជ្ជកម្មតម្រូវអាជីវករអ្នកផ្ដល់សេវាលក់ទំនិញនៅកម្ពុជាទាំងអស់ត្រូវតែបិទស្លាកតម្លៃជាប្រាក់រៀលគ្រប់មុខទំនិញដែលបានចរាចរនៅលើទីផ្សារជាដាច់ខាតដើម្បីពង្រឹងការប្រើប្រាស់រូបិយវត្ថុក្នុងស្រុកនិងបម្រើផលប្រយោជន៍ប្រជាជននិងអ្នកប្រើប្រាស់ទូទ
អគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តវៀតណាមកាលពីថ្ងៃប្រហ័សភាគីវៀតណាមបានស្នើកម្ពុជាជួយសហគមន៍ជនជាតិវៀតណាមនិងអនុវត្តស្មារតីចំពោះសហគមន៍ជនជាតិវៀតណាមដែលរស់នៅកម្ពុជាដើម្បីរួមចំណែកក្នុងការរីកចម្រើនរបស់ប្រទេសសឹងភារៈជូនព័ត៌មាននេះ ការស្នើពីភាគីវៀតណាមនេះធ្វើឡើងក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃពីថ្ងៃទី20កក្កដាដល់ថ្ងៃទី21កក្កដារបស់លោកវៀនហ្វូជុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តវៀតណាមតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជាគេហទំព័រព័ត៌មានវៀតណាមចុះផ្សាយកាលពីថ្ងៃទី20ខែកក្កដាថាក្នុងពេលជួបប្រជុំជាមួយភាគីវៀតណាមនិងកម្ពុជានៅទីស្តីការគណៈរដ្ឋមន្ត្រីលោកវៀនហ្វូជុងបានស្នើទៅលោកហ៊
ลูกเวียนฟูจงกับบานสนาส้มมาปฏิเสธอย่างปีจมรุ่งกาต่อจบอ่อยการตัดสินจมเดิมตามระยะวิสัยเซ็งเซ็งแต่ฝืนอย่างนั้นปุ่งเรื่องตุ่มโฮมปีในกิจกรรมระเวียงปฏิเสธอย่างปีอ่อยการล้างดอลปรามป้อนเลียนดอลลาร์อเมริกเนชนาปีป้อนมาเผยปรามขมุกบักกระจำชนาปีป้อนอัปรมุนิตุ่มโฮมปีในกิจกรรมระเวียงปฏิเสธอย่างปีมีตุ่มโฮมประมาณใบป้อนเลียนดอลลาร์หาเวียดนามบานวินิยุกจมล้วนมวยร้อยเก้าสิบกมรุ่งดามิ่งตุ่มโฮมตึกประปีจุดปรามบุญป้อ
ប្រទេសវៀតណាមភៀកពីវៀតណាមតែងតែស្នើកម្ពុជាបង្កើតលក្ខខណ្ឌអំណោយផលសម្រាប់សហគមន៍ជនជាតិវៀតណាមក្នុងប្រទេសកម្ពុជាដើម្បីដោះស្រាយជីវភាពរបស់ពួកគេដែលនេះគឺជាការរួមចំណែកដល់ការពង្រឹងទំនាក់ទំនងភៀកពីប្រទេសទាំងពីរ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យតែងតាំងលោកជ័យមរិរាបច្ចុប្បន្នជាអភិបាលរងខណ្ឌដង្កោទៅជាអភិបាលខណ្ឌច្បារអំពើដែលឡាយលោកអៀងស៊ីផានអភិបាលខណ្ឌច្បារអំពើវិញត្រូវបានផ្ទេរឲ្យទៅបម្រើការនៅសាលារដ្ឋាភិបាលភ្នំពេញនេះបតាមអនុក្រឹត្យចុះថ្ងៃទី21កក្កដា
ចំណែកក្រសួងអប់រំយុវជននិងកីឡាបានបែងចែកវិញ្ញាសាប្រឡងនៃមុខវិជ្ជាជម្រើសសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2017នេះមានចំនួន2មុខវិជ្ជាគឺប្រវត្តិវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រនិងផ្នែកដីបរិស្ថានវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គម ជាមួយគ្នានេះវិញ្ញាសាប្រឡងសម្រាប់ថ្នាក់វិទ្យាសាស្ត្រមានដូចជាគណិតវិទ្យាអក្សរសាស្ត្រខ្មែររូបវិទ្យាគីមីវិទ្យាជីវវិទ្យាភាសាបរទេសនិងប្រវត្តិវិទ្យាចំណែកឯថ្នាក់វិទ្យាសាស្ត្រសង្គមមានដូចជាគណិតវិទ្យាអក្សរសាស្ត្រខ្មែរសិលធម៌បរិវិទ្យាភូមិវិទ្យាប្រវត្តិវិទ្យាភាសាបរទេសនិងផែនដីបរិស្ថានវិទ្យា រដ្ឋាភិបាលថៃបានចុះស្របនឹងការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការងារកម្ពុជាឲ្យបង្កើតមជ្ឈមណ្ឌលសម្រាប់ពលករខ្មែរធ្វើការនៅប្រទេសថៃកិច្ចព្រមព្រៀងនេះបានធ្វើឡើងខណៈរដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសទាំងពីរបានជួបប្រជុំនៅទីក្រុងបាងកកប្រទេសថៃកាលពីខែព្រហស្បតិ៍ទី20កក្កដាទីកញ្ញាជួនព័ត៌មាននេះ កិច្ចប្រជុំស្ដីអំពីកិច្ចសហប្រតិបត្តិការធ្វើភាគីបានចេញលទ្ធផលដោយភាគីទាំងពីរគ្រោងនឹងបង្កើតមជ្ឈមណ្ឌលគាំពារពលករសម្រាប់ផ្ដល់ជំនួយនៅពេលពលករខ្មែរជួបបញ្ហានេះបើតាមសារបង្ហោះនៅលើ Facebook របស់លោកអឹកសំហេងនៅក្នុងសារដដែលលោកអឹកសំហេងរដ្ឋមន្ត្រីក្រសួងការងារបានចាត់ទុកពលករខ្មែរដែលត្រូវជន់ខិលខូចនាំទៅទាំងនោះជាជនរងគ្រោះដែលត្រូវបានគេជួញដូរហើយគួរតែមានការគាំពារសង្គ្រោះនិងផ្ដល់សេវាមិនតែប៉ុណ្ណោះសូម្បីតែប្រពន្ធកូនដែលនាំទៅរស់នៅជាមួយលើទឹកដីបរទេសនោះក៏ត្រូវមានការទ្រទ្រង់ផ្ដល់សេវាអប់រំនិងសេវាសុខាភិបាលផងដែរជុំវិញនឹងបញ្ហាជីវភាពរស់នៅរបស់ប្រជាជនខ្មែរទៅធ្វើការនៅស្រុក
ដោយសារថ្មីថ្មីនេះរដ្ឋាភិបាលថៃបានធ្វើការពង្រឹងយ៉ាងតឹងរ៉ឹងលើច្បាប់គ្រប់គ្រងពលករបរទេសហើយភាគីកម្ពុជាយល់ថាវាជាមណ្ឌលគាំពារពលករនេះជាឱកាសរួមគ្នាដោះស្រាយបញ្ហាពលករចំណាក់ស្រុកសម្ដីបង្ការភាពស្របច្បាប់និងការពារសិទ្ធិព្រមទាំងការរំលោភបំពានផ្សេងៗ រដ្ឋបាលរាជធានីភ្នំពេញបានសម្រេចយកកំណត់ផ្លូវធំធំជូនដំណំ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 ដំណ
ពិធីមនីរិទ្ធសាដកូលផ្លូវ270និងផ្លូវ70ជុំវិញប្រធានបណ្ឌិតលោកអ្នកនាងបានស្ដាប់កាន់តែលម្អិតនៅក្នុងនាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ យើងសូមយកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេរ៉េនៅថ្ងៃសុក្រសប្ដាហ៍នេះបានអះអាងថាលោកនឹងមិនជាន់ទឹកដីអាមេរិកជាដាច់ខាតលោកបាទូជាលោកបានការអញ្ជើញរួចហើយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅចំពោះមុខអ្នកកសាននៅថ្ងៃសុក្រប្រមុខដឹកនាំហ្វីលីពីនបាននិយាយចាត់ទុកសារអាមេរិកថាជាប្រទេសអំណាចនិងគ្មានការរំលោភសិទ្ធិមនុស្សជាច្រើនយើងស្ដាប់ជាបុរាណ លោកប្រធានាធិបតីមិនធ្នំសម្ដីដូចតែទេនៅថ្ងៃសុក្រសិលមិញបានឆ្លើយតបថាទេទៅសេតវិមានដែលបានអញ្ជើញរូបលោកឲ្យទៅធ្វើទស្សនកិច្ចនៅអាមេរិកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានអញ្ជើញប្រមុខរដ្ឋាភិបាលហ្វីលីពីនឲ្យទៅវ៉ាស៊ីនតោនតាំងតែពីខែមេសាម្ល៉េះក៏ប៉ុន្តែលោកដូចតែទេមិនបានឆ្លើយតបអ្វីទេនៅពេលនោះនឹងលើកហេតុផលថាលោកចាប់រវល់ត្រូវធ្វើទស្សនកិច្ចនៅក្រៅប្រទេស ក៏ប៉ុន្តែនៅថ្ងៃសុក្រម្សិលមិញលោកប្រធានាធិបតីហ្វីលីពីនបានយកពេលវេលាជួបជាមួយអ្នកកសែតដើម្បីផ្ដល់ចម្លើយថាលោកនឹងមិនទៅជន់ទឹកដីអាមេរិកមិនថានៅក្នុងឬក៏នៅក្រៅអាណត្តិប្រធានាធិបតីរបស់លោកខ្ញុំបានឃើញអាមេរិកហើយនឹងភាពអន់ថយរបស់អាមេរិកអាមេរិកមានការរំលោភសិទ្ធិមនុស្សច្រើនណាស់នេះគឺជាប្រសាសន៍របស់លោកឌុយតេទេដែលចង់សម្ដែងទៅដល់បេសកកម្មធ្វើសង្គ្រាមរបស់ទាហានអាមេរិកនៅតំបន់ដាំបូព៌ាល
នៅថ្ងៃប្រហោះនៅក្នុងសវនាការរបស់គណៈកម្មការសិទ្ធិមនុស្សរបស់សភាអាមេរិកជាទីដែលគេលើកនិយាយពីសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីននោះលោកម៉ាក់កាវិនដែលមកពីគណៈបកប្រជាធិបតេយ្យបាននិយាយថាគេមិនគួរអញ្ជើញប្រធាននៃតបដីហ្វីលីពីនដូចតែទេឲ្យមកអាមេរិកនោះទេហើយលោកបានបន្ថែមថាលោកនឹងដឹកនាំក្បួនប៉តកម្មប្រឆាំងទៅនឹងលោកដូចតែទេបើសិនជាលោកដូចតែទេនៅតែធ្វើដំណើរមកអាមេរិកមែន សម្តីរបស់សមាជិកសភាអាមេរិកបានធ្វើឲ្យលោកឌីតាក់តេខឹងក្រោតហើយនឹងប្រកាសមិនទៅជន់ទឹកដីអាមេរិកតាមការអញ្ជើញរបស់លោកដូណាល់ត្រាំសូមបញ្ជាក់ថាទំនាក់ទំនងអាមេរិកហើយនឹងហ្វីលីពីនបានចុះអកកតាំងតែពីលោកឌីតាក់តេបានឈ្នះឆ្នោតផ្លាយជាប្រធាននៃទឹកដីដឹកនាំហ្វីលីពីនលោកឌីតាក់តេដែលធ្លាប់អះអាងចង់ដកខ្លួនឃ្លាតឆ្ងាយពីអាមេរិកបានងាកទៅត្រូវរើជាមួយនឹងប្រទេសចិនហើយនឹងរុស្ស៊ី កន្លងមកលោកឌីតាក់តេនៅបាននិយាយចេះអតីតប្រធាននៃទឹកដីលោកអូបាម៉ាដែលរិះគន់វិធានការប្រឆាំងគ្រឿងញៀនរបស់លោកថាជាកូនស្រីរបស់នារីលោកខ្លួនផ្ទុយពីលោកអូបាម៉ាលោកប្រធាននៃទឹកដីអាមេរិកថ្មីដូណាល់ត្រាំបាននិយាយកោតសរសើរយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកឌីតាក់តេនិងបានអញ្ជើញប្រមុខដឹកនាំហ្វីលីពីនឲ្យធ្វើទស្សនកិច្ចនៅវ៉ាស៊ីនតោនដោយបដិសេធមិនទេអាមេរិកតាមការអញ្ជើញរបស់លោកដូណាល់ត្រាំ លោកឌីតាក់តេគឺជាប្រធាននៃទឹកដីដ៏កម្រមួយរបស់ហ្វីលីពីនដែលហ៊ានយាយថាទេទៅកាន់មហាអំណាចអាមេរិកដែលធ្លាប់ធ្វើជាម្ចាស់អាណានិគមហ្វីលីពីន70ឆ្នាំនិងដែលកំពុងជាប់កិច្ចព្រមព្រៀងផ្តល់ជំនួយយោធាដល់ហ្វីលីពីនរហូតដល់សប្តាហ៍នេះ ចំណែកសមាជិកសហភាពអឺរ៉ុបកាលពីខែមិថុនាវិញបានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងការព្រួយបារម្ភរបស់ខ្លួនជុំវិញការសម្លាប់មនុស្សនៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនដែលចាប់អនុវត្តដោយលោកប្រធានាធិបតីហ្វីលីពីនដូចតទីអ្នកនាំពាក្យរបស់រដ្ឋាភិបាលហ្វីលីពីនបានប្រតិកម្មតវ៉ាទាមទារឲ្យសហគមន៍អឺរ៉ុបនិងអាមេរិកទទួលស្គាល់ពីចំណុចវិជ្ជមាននៃយុទ្ធនាការប្រឆាំងគ្រឿងញៀនដែលតាមពិតបានទទួលការគ្រប់
ដែលបានប្រហារផ្លូវអាកាសសម្រាប់ជនស៊ីវិលជាង20នាក់នៅយេម៉ែនកាលពីថ្ងៃអង្គារដើមសប្តាហ៍សូមស្ដាប់ព្រមសឿនសូលីណា កាលពីថ្ងៃអង្គារនៅយេម៉ែនកងកម្លាំងសម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានបើកការវាយប្រហារផ្លូវអាកាសនៅតំបន់ម៉ៅសាជិតទីក្រុងតៃសភាគនិរតីដែលកាន់កាប់ដោយក្រុមឧទាមហូទីបានតាមអត់ដំស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិការវាយប្រហារនេះបានសម្លាប់មនុស្ស15នាក់សម្លាប់គ្រួសារជនភៀសខ្លួន3គ្រួសារអង្គការសហប្រជាជាតិបន្តថានៅក្បែរតំបន់នេះដូចជាគ្មានផ្ទាំងស៊ីវយោធាដែលត្រូវធ្វើការវាយប្រ
ដែលសហគមន៍អន្តរជាតិទទួលស្គាល់និងក្រុមឧទាមហ៊ូទីដែលទទួលជំនួយពីអ៊ីរ៉ង់សម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានធ្វើការប្រយុទ្ធជួយដល់រដ្ឋាភិបាលយេម៉ែនសង្គ្រាមយេម៉ែនបានសម្លាប់មនុស្សជាង 6 ក្រុមការពិសិដ្ឋមនុស្សបានថ្កោលទោសការវិប្រហារមួយចំនួនរបស់សម្ព័ន្ធអារ៉ាប់ថាបានសម្លាប់ជនស្លូតត្រង់ច្រើនអ្នកបែបយ៉ាងការវិប្រហារខែតុលាឆ្នាំ 2016ដែលបានសម្លាប់មនុស្ស 140នាក់ដែលកំពុងចូលរួមបន្សពនៅក្រុងសាណាប្រជាជនយេម៉ែនមិនត្រឹមរងគ្រោះដោយការវិប្រហារទាំងនេះទេពេលនេះពួកគេក៏កំពុងរងគ្រោះដោយខ្វះអាហារបរិភោគនិងដោយជំងឺអាសន្នរោគផងដែរយោងតាមអង្គការសុខភាពពិភពលោកមានមនុស្សជិត 300,000 ប្រាំពីរម៉ឺននា
ក្នុងនោះមានកុមារ2លាន 300,000នាក់មានអាយុក្រោម 5ឆ្នាំ ក្រុមប្រសាសន្តិសុខនៅអង្គការសហប្រជាជាតិកាលពីថ្ងៃប្រហ័សបានដាក់បញ្ចូលក្រុមប្រដាប្រវត្តិ 2នៅស៊េរីក្រុមហ៊ុនបដូលុយ 2និងមនុស្សបួននាក់ទៅក្នុងបញ្ជីខ្មៅបន្ទាប់ពីរកឃើញថាមានជាប់ពាក់ព័ន្ធនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមនិងពួកអាល់កៃដាសប្តាហ៍ថ្ងៃមានមនុស្សជាង 250នាក់នៅស្ថាប័នចំនួន 76មានឈ្មោះនៅក្នុងបញ្ជីតនកម្មរបស់អង្គការសហប្រជាជាតិដែលសារមានទំនាក់ទំនងជាមួយ IC និងអាល់ក
ដោយសារតែកូរ៉េខាងជើងគ្មានរងផលប៉ះពាល់ដោយទណ្ឌកម្មសេដ្ឋកិច្ចពីក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិតាមធនធានគឺកណ្ដាលរបស់កូរ៉េខាងត្បូងទោះជាកូរ៉េខាងជើងរងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រុងប្រៀតពីសហគមន៍អន្តរជាតិដោយសារតែកម្មវិធីផលិតនុយក្លេអ៊ែរនិងមីស៊ីតបាលីស្ទិកប៉ុន្តែកូរ៉េខាងជើងនៅក្នុងឆ្នាំ2016មានកំណើនសេដ្ឋកិច្ចខ្ពស់ខ្លាំងមិនធ្លាប់មាននៅក្នុង
ว
Vichubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Dam Bong Krong Pra Sien Anuk Nung Kampong Cham 94.5 MHz លោកនាយកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទីនេះលោកនាយកនៅបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះដែលជាការរៀបចំជួយដល់បានសុគន្ធានបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជារបស់ប្រចាំថ្ងៃរបស់ញឹមសុខលដែលចាប់ជាសំណួរថាតើអភិបាលក្រុងថ្មីអាចខ្លាចជាវិរៈជនរំដោះខ្លួនផ្លូវដើរប្រចាំផ្លូវពីភាពរញ៉េរញ៉ៃបានឬទេនិងចុងបញ្ចប់នៃកម្មវិធី
បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូតប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់វ៉ាន់សុគន្ធាដូចតទៅ កាលពីថ្ងៃទី15ខែកក្កដាដើមសប្តាហ៍នេះគឺជាខួបប្រាំឆ្នាំគត់នៃការបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងដែលកើតចេញពីការច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សមិនបានរៀបចំពិធីប្រារព្ធខួបជាផ្លូវការអ្វីទេក៏ប៉ុន្តែប្រធានគណៈបកលោកកឹមសុខាបានចេញសារអំពីវិនិយោគដល់ប្រជាប្រដ្ឋខ្មែរឲ្យបន្តពង្រឹងនិងពង្រីកការរួបរួមគ្នាដោយអហិង្សាជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីនា
bàn bắt mê được nóm mà nẹ ở bọc luôn. Nơi thường ngày chẳng đá, lúc này chúng tôi hình xanh bàn trù ruộng bị thi ở bó xa tố cả đặc biệt cho bà xa xâm bố bình cúc, chia xâm bắt bệ tệ cả phong bị phục lục đại phụ lắc nơi bệ hút kỳ lạc thành chết ô lâm bình. Nơi khổng bệnh tử cả nụ, miễn cả tùng sức cố, cả xâm đánh xa lập bạc cộng sản, bồm tiền cả lực lãng bị bảo vọt bà xa ruộng tiền xa vật đá nơi cả đặc biệt cho bà xa xâm bố bình cúc, tới khổng bệnh chí bệ tệ cả phong bị phục lục phòng này. การสำเร็จเป็นโจประสาสมบูรณ์ปริกุกน้องบัญชีเปเตกับพรปิภพโลกนี้เติร์บานทุลักในขนมเกย์ประจุมกลุ่มผู้เลือกที่สายสมุยในคณะกรรมการเปเตกับพรปิภพโลกได้บานทุลักในขนมโปรเตโปโลนจะปิดไงตีปีดไงตีดอกปีไข่กระดาษชั้นปีปอนดอกปรำปีได้บิดมือร้อยการสับใบโปรเตจิสมาจึกเนื่องมาเพย์มวยโปรเตจีคณะกรรมการอาจารย์ไตร จงเป็นเรื่องใดลูกกำศข้าได้จิตบุตรที่กระปะสังครุเจตบานสมได้การคอนโทรลแต่งสร้องเนื้อกาดับเป็นโจลดับบอลประสาสมบูรณ์ปริกุกเติร์กน้องเบนจีเปเตกับพรอนปิภพโลกลูกบานสดเซนในเลือดเฟซบุ๊กทางขนมเนียมจีโกนขมายลูกมีมุตนาพิมพ์นะแต่บานกัดในเลือดตึกได้มีแต่พุ่มกำจีเจียตึกได้สมบูรณ์ตึกได้สมบัติสวัสดิ์ท้อดอระบายบาน ปลิจิตกรมเฟือปัจจุบันเพียบบัญชีกรุบกรองยินจนแปะสละเล่นในกบาจิตขนมเปี๊ยะฉับชักขโมยนี่กรมรุ่นนี้บันทุลาบันต่อปีปลิจิตเมื่อคืนปีเพียบอาณาธปไตในการประปรัสละยินจนเนอร์บอหรือก่อนในกบาจิตได้น้อมไปปะปอดอกเกดยุโรปบอกกองกำลังในกบาจิตนี่บับไอตามดิคัดอรบอลูกเนสเวิร์นอาเกสโนการในกบาจิตเจมส์ไซกาปิเป้ทำไมกำลังตัดดิสมสดับเองกึมฮงเจ็ดทำไม ขณะดำเนินการปราบปรามพลเรือนยืนจนเนื้อบ่อเรือนกบาจิตยังอนาธปไตยเปิดปัจจุบันนี้อาเกสนองการกบาจิตบานประกาศเอาเหมือนไตรได้ตัวบานสุดปราบปรามสำหรับฉบับมีการปรับประหยัดหนึ่งปราบปรามเอาสลับติดตามกฎการดับบานกำหนดในกระทรวงมหาดไทยการกลางรุ่มเล็กนี้มันต่อเปียเกสนองการกบาจิตอาหารท้าวิธีการบอกล้วนได้หนึ่งทั่วเนื้อเปิลชับชักขมุกนี้คือมีแหล่งขณะเมืองมัด บรรทายไปเลยนี้อาเกสนองการกบาจิตรำลึกท่าขนองการในจูปัญหาขึ้นเนี่ยปราบปรามพระรถยนต์กบาจิตสำหรับฉบับตระดับบันสำกวนยินจนนั่งหลีกขัดสนามยินจนได้เป็นเจ้าปีกาจมังจีจิตรอบสมารถรวยหายนุแต่เอาอิสมาตะไกประสันบามินกาสนาสม บาตามอาเกสนองการกบาจิตในขนมชนางปีปอนดับปรำปีนี้รถยนต์หนึ่งโต๊ะจักรยานยนต์ได้แปะพระเลขในกบาจิตตรำเตร์กึ่งเมียนจุ่มนวลบุญรอยปลายสับเครื่องได้รถบ้านอนุญาตบรรจุจิตรอบสมารถขนมการในรถยนต์หรือโต๊ะจักรยานยนต์ได้เหมือนมันโจมันจีจิตรอบสมารถครบเครื่องได้กระทรวงมหาดไทยนั่งเหมือนมันบ้องปนน้ำโจเต คือมิจฉาจินจนเตร์บังชกกาบังแปะพระเลขในกบาจิตเชียมันต้อนหอยกระตาปะไกกระบาแกะส่องการในกบาจิตเตร์ลุกชมูเจงผ่องได้จิกากรสมกอลตัวเชียบิมวนทะเลาะมินการบันตั้งเลกาปราปราพระเลขในกบาลนิโกได้ปันตาหลุดจนนำมาโตมูจุ่มนวลได้ครุ่นมันแมนเชียมันเตรในกบาพ้องเนื้อแต่ปราปราดอดได้กันลองมอกกาแปะพระเลขในกบาจิตได้มันแมนเชียมันเตรในกบาจิตมันบังกอปัญหาไว้มวยหอยปุกเกบันตั้งทุนไอเชียมันเตรในกบาจิต
ព្រះរាជខតកាល័យរបស់សម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាតសីហនុនៅថ្ងៃទី15ខែកក្ដាបានបញ្ជាក់ថាអគារបណ្ឌិញសមិនមែនសាងសង់ឡើងនៅក្នុងសម័យអាណានិគមនិយមបារាំងនោះទេផ្ទុយទៅវិញអគារនេះបានកសាងឡើងនៅក្នុងសម័យសង្គមរាស្ត្រនិយមឆ្នាំ1908មុនរយ៦២-1908ក្រោមការដឹកនាំរបស់ព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលមានលោកវ៉ាន់ម៉ូលីវ៉ាន់ជាស្ថាបត្យករគូប្លង់និងរចនាម៉ូដអគារបណ្ឌិញសនេះ លោកកំសុខាប្រធានគណៈបកសង្គ្រោះជាតិតាមរយៈទំព័រ Facebook របស់ខ្លួនការប្រយុទ្ធនឹងគៀបានអះអាងថាមេដឹកនាំប្រទេសដែលពូកែគឺថាបើទោះបីអត់ពីខ្លួនទៅក៏ប្រទេសនៅតែដើរទៅមុខរីចម្រើននិងមិនរលាយឬក៏កើតមានសង្គ្រាមនោះដែរ ជាការកត់សម្គាល់ការអះអាងរបស់មេបកប្រជានេះបានកើតឡើងក្រោយពីមេបកកណ្ដាលនៃតែងតែលើកឡើងពីបញ្ហាសន្តិភាពនិងឆ្លៀតបង្ហើវោហារសាស្ត្រពីលទ្ធភាពនៃការកើតមានសង្គ្រាមនៅពេលដែលគណបកប្រជាជនកម្ពុជាមិនបានដឹកនាំប្រទេសនោះ តាតុងនឹងគណៈបកប្រឆាំងដែរគឺតំណាងរាជគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃទី15ខែកក្កដាបានផ្ញើលិខិតមួយច្បាប់ទៅកាន់ព្រះមហាក្សត្រដើម្បីសូមអន្តរាគមន៍លើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលិខិតរបស់គណៈបកសង្គ្រោះជាតិបានលើកឡើងពីក្តីបារម្ភរបស់ខ្លួនថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសប៉ះពាល់ដល់ការបោះឆ្នោតជាតិនៅឆ្នាំក្រោយយេសដាបសេចក្តីរ
ដែលបានលើកឡើងពីក្តីព្រួយបារម្ភយ៉ាងតិចតិចចំណុចប្រសិនបើព្រះមហាក្សត្រឡាយប្រហោះលេខាដាក់ឲ្យប្រើប្រាស់នៅវិសោធនកម្មច្បាប់ដ៏ចម្រុះចម្រាស់នេះប៉ុន្តែអ្នកវិភាគនៅរាជវិទ្យាកម្ពុជាបានលើកឡើងថាព្រះមហាក្សត្រមិនអាចបដិសេធបានទេ នៅក្នុងលិខិតថ្វាយព្រះមហាក្សត្ររមណីយនរោត្តមសីហមុនីនេះក្រុមអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិចំនួន50រូបបានចាត់ទុកវិសោធនកម្មច្បាប់នេះថាបានដាក់ផ្ទុយពីព្រះរាជបំណងរបស់អតីតព្រះមហាក្សត្ររនោត្តមសីហនុដែលចង់ឲ្យខ្មែររួមរំគ្នានិងជាច្បាប់ដែលរំលោភបំពានលើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាត្រូវមានตรา 53 វេជ្ជខណ្ឌទី1ដែលបានចែងថាប្រជាពលរដ្ឋខ្មែរទាំង2ភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ប្រទេសជាតិបន្ថែមលើនេះលិខិតនេះក៏បានទូលថ្វាយព្រះមហាក្សត្រដែរថាវិសោធនកម្មច្បាប់ថ្មីនេះមិនស្របតាមគោលការណ៍នីតិរដ្ឋហើយផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដល់រដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជានិងថាជាវិសោធនកម្មច្បាប់ដែលមានចរិតនយ
ដែលបានធ្វើឡើងក្រោយពីបានទទួលពីវិសោធនកម្មច្បាប់ដ៏ចម្រូងចម្រាសនេះត្រូវបានរដ្ឋសភានិងព្រឹទ្ធសភាអនុម័តរួចកាលពីថ្ងៃទី15ខែកក្កដាបើតាមនីតិវិធីវិសោធនកម្មច្បាប់ថ្មីនេះនឹងត្រូវបញ្ជូនបន្តទៅកាន់ក្រមប្រឹក្សាធម្មនុញ្ញដើម្បីប្រកាសធម្មនុញ្ញភាពមុនពេលថ្វាយត្រមហាក្សត្រឡាយព្រះហោលេខាដើម្បីប្រកាសឲ្យប្រើប្រាស់ យ៉ាងណាក៏ដោយក្រុមបញ្ញវន្តនៅរាជបណ្ឌិតសភាកម្ពុជាដែលបានលើកយកបញ្ហាវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមកពិភាក្សានៅថ្ងៃនេះបានក៏សង្កត់ថាព្រះមហាក្សត្រនឹងមិនអាចជួយគណៈបកប្រឆាំងបានទេលោកសុកទូចអនុប្រធានរាជបណ្ឌិតសភាកម្ពុជាបានលើកឧទាហរណ៍នាពេលកន្លងមកថានៅពេលព្រះមហាក្សត្រអវត្តមានពីប្រទេសនោះប្រមុខរដ្ឋស្ដីទីដែលមានប្រធានប្រសិទ្ធភាពនិងបន្តបន្ទាប់មកមានប្រធានរដ្ឋសភានិងអនុប្រធានជា
ដែលមិនមានការចូលរួមពីដំណើរគណៈបក្សសង្គ្រោះជាតិនេះដែរថាតាមបទពិសោធន៍នៃការអនុម័តច្បាប់ដែលមិនមានការចូលរួមពីបកប្រឆាំងបែបនេះព្រះមហាក្សត្រតែងតែយាងទៅក្រៅប្រទេសដើម្បីពិនិត្យព្រះរាជសុខភាពដោយទម្លាក់ការទទួលខុសត្រូវនេះទៅប្រមុខរដ្ឋស្ដីទីវិញ ក្រុមអង្គការក្រៅរដ្ឋាភិបាលកាលពីថ្ងៃពុធដែលបានជជែកគ្នាពីសេចក្តីព្រៀងនីតិវិធីសម្រាប់ធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតបានស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោះពិចារណាក្នុងការរៀបចំឲ្យពលករចំណាកស្រុកនៅក្រៅប្រទេសបានចូលរួមក្នុងការចុះឈ្មោះបោះឆ្នោតដែលគ្រោងរៀបចំធ្វើនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះសូមស្ដាប់សេចក្តីរាយការណ៍របស់សឿងភិរៈឡើងវិញ
លោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សបានថ្លែងថានៅថ្ងៃទី 27 ខែកក្កដាឆ្នាំ 2019 បញ្ជីបោះឆ្នោតនិងចុះឈ្មោះបោះឆ្នោតឆ្នាំ 2017 នៅថ្ងៃទី 15 ខែកក្កដាលោកតុលាបន្ថែមថាកន្លងមករដ្ឋាភិបាលថៃក៏ធ្លាប់បើកឱកាសឲ្យពលករខ្មែរបានចុះឈ្មោះបោះឆ្នោតនិងបោះឆ្នោតដែរប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនបានធ្វើសំណើជាផ្លូវការទៅរដ្ឋាភិបាលថៃទេក្នុងពេលរៀបចំបញ្ជីបោះឆ្នោតថ្មីកាលពីឆ្នាំ 2016កន្លងទៅក្រុមអង្គការក្រៅរដ្ឋាភិបាលក៏ធ្លាប់បានលើកឡើងពីសំណើខាងលើនេះដែរ
ដែលធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខាងមុខនេះលោកវ៉ាន់បើប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យដឹងថាពលករខ្មែរដែលធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីក៏បានទាមទារឲ្យមានការរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅក្នុងប្រទេសម៉ាឡេស៊ីដែរលោកស្នើក៏ជបតទទួលយកសំណើនេះទៅពិចារណា លោកលីភិរុនអនុប្រធានលេខាធិការដ្ឋាននៃអគ្គលេខាធិការដ្ឋានកោជបថាសំណើរបស់អង្គការក្រៅរដ្ឋាភិបាលគឺទាក់ទងនឹងផ្លូវច្បាប់របស់កោជបដែលមិនមានចែងចំពោះបញ្ហាខាងលើនេះទេលោកថាទាល់តែមានការធ្វើវិសាស្ត្រកម្មច្បាប់បោះឆ្នោតទើបអាចអនុវត្តអនុសាសន៍របស់សង្គមស៊ីវិលបានប៉ុន្តែលោកនឹងទទួលយកសំណើនេះទៅពិភាក្សា លោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានបញ្ជាក់ថាបើការងារមួយចំនួនពាក់ព័ន្ធនឹងច្បាប់ដែលតម្រូវឲ្យមានការកែប្រែមាត្រាណាមួយនោះក៏ជបអាចបញ្ជាក់ប្រាប់មកតំណាងរាស្ត្រដើម្បីស្នើឲ្យមានការកែប្រែច្បាប់នោះភ្លាមលោកថាក៏ជបគួរតែស្នើថាវិការដើម្បីរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅតាមប្រទេសដែលមានពលករខ្មែរកំពុងធ្វើការនៅទីនោះ បាទតាមលោកមន្តរានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សបច្ចុប្បន្នមានពលករខ្មែរដែលធ្វើការនៅប្រទេសថៃប្រមាណ1,000,000នាក់ម៉ាឡេស៊ីប្រមាណ100,000នាក់និងកូរ៉េខាងត្បូងប្រមាណ500,000នាក់ការពីថ្ងៃប្រហ័សលោកលងងៀងហ្វូចុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបាក់កុំរងរួមចាក់អគិសនីការតបចប់មានពលករខ្មែរដែលធ្វើការនៅប្រទេសថៃប្រមាណ100,000នាក់និងកូរ៉េខាងត្បូងប្រមាណ500,000នាក់ការតបចប់បណ
តើតុងនឹងសំណុំរឿងតន្ទិតប្រើរូបភាពអាក្រាតគំរាមទារប្រាក់5000ដុល្លារអាមេរិកពីស្ត្រីរងគ្រោះម្នាក់លោកនុតសាវណ្ណាអ្នកនាំពាក្យនឹងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធនាគារឲ្យដឹងថាតន្ទិតដែលនៅពន្ធនាគារខេត្តព្រៃវែងរូនោះត្រូវបានផ្ទេរមកកាន់ពន្ធនាគារព្រៃសរហើយហើយសំណុំរឿងនេះកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតបន្តដើម្បីរកអ្នកជាប់ពាក់ព័ន្ធមួយចំនួនទៀតដែលបានបាក់ដៃឲ្យតន្ទិតខា
ដែលមានឋានៈស្មើរដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការមន្ត្រីទាំង12រូបនេះត្រូវគេស្គាល់ថាបានទទួលតំណែងជាទីប្រឹក្សារដ្ឋាភិបាលតាមរយៈកូតាលោកញឹកបញ្ឆៃប្រធានគណៈបកផ្នែករូបរួមជាតិដែលបានបែកចេញពីគណៈបកហ្វុនស៊ិនពេញ សូមស្ដាប់ញឹមសុផលដែលបញ្ជូនបានចាប់ផ្សាយឡើងវិញមន្ត្រីស្ថិតនៅក្នុងជួរគណៈបកផ្នែករូបរួមជាតិទាំង12រូបរបស់លោកញឹកប៊ុនឆៃដែលព្រះមហាក្សត្របានចាប់តំណែងពីទីប្រឹក្សារដ្ឋាភិបាលនេះរួមមានឋានៈស្មើរដ្ឋមន្ត្រីចំនួន3រូបគឺលោកគុចមូលីលោកញឹកកឹមឈុននិងលោកកែវរដ្ឋាឋានៈស្មើរដ្ឋលេខាធិការចំនួន3រូបគឺលោកម៉ៅសវណ្ណរិទ្ធលោកជាបំរុងនិងលោកសុករុននិងមន្ត្រីឋានៈស្មើអនុរដ្ឋលេខាធិការចំ
ការបញ្ចប់ដំណែងនេះមិនត្រូវបានព្រះរាជក្រឹត្យដែលចេញនៅថ្ងៃទី18ខែកក្កដាកន្លងទៅបញ្ជាក់ពីមូលហេតុច្បាស់លាស់នោះទេក៏ប៉ុន្តែព្រះរាជក្រឹត្យបានយោងទៅលើសេចក្តីក្រាបបង្គំទូលថ្វាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ជាការកត់សម្គាល់ការបញ្ឈប់ដំណែងជាទីប្រឹក្សាពីសមាជិកដែលមកពីអតីតអ្នកហ៊ុនស៊ិនប៉ិចទាំងនេះបានធ្វើឡើងបន្ទាប់ពីលោកញឹកប៊ុនឆៃត្រូវបានព្រះមហាក្សត្របញ្ចប់ដំណែងជាទីប្រឹក្សារដ្ឋាភិបាលមុនគេកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2017ដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រី ការដកដំណែងលោកញឹកប៊ុនឆៃពេលនោះបានធ្វើឡើងបន្ទាប់ពីមានការសង្ស័យថាមេដឹកនាំគណៈបកផ្នែករូបរួមជាតិរូបនេះមានជាប់ពាក់ព័ន្ធនឹងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយមន្ត្រីគណៈបកប្រឆាំងក្នុងអំឡុងពេលមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅក៏ប៉ុន្តែលោកញឹកប៊ុនឆៃបានបដិសេធថាជាព័ត៌មានភ័ន្តច្រឡំ សូមរំលឹកថាកាលពីខែមិថុនាកន្លងទៅព្រះមហាក្សត្របានឡាយប្រហោះលេខាលើព្រះរាជក្រឹត្យម្តងហើយបញ្ឈប់ដំណែងសមាជិក5រូបនៃគណៈបកផ្នែករូបរួមជាតិពីតួនាទីទីប្រឹក្សាក្រសួងមួយចំនួននិងអនុរដ្ឋលេខាធិការលោកញឹកប៊ុនឆៃមិនមានការបញ្ចុះអ្វីទេនៅថ្ងៃនេះជុំវិញការបញ្ឈប់ដំណែងមន្ត្រីទាំង12រូបបន្ថែមទៀតនេះកម្មវិធីនេះសហការឧបត្ថម្ភដោយ កេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានគុណភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផល PPM និងConfirel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិនជូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាសាណូហ្វីជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ គ្រឹះស្ថានមីក្រូហេរ៉ាណវត្ថុLOLC ដើម្បីគំនិតរីកចម្រើនសាលាអន្ត្រាទ្វីបអាមេរិកកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទូលកោកនិងសាខាចាក់អង្រែនិងម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់លេខមួយរបស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ សាលារដ្ឋព្រំពេញដែលដឹកនាំដោយអភិបាលថ្មីលោកឃុំស្រីបានសម្រេចការពីពេលថ្មីៗនេះជ្រើសរើសកំណត់ផ្លូវសំខាន់ចំនួន11ដើម្បីរៀបចំសម្រាប់ធ្នាប់ផែនការជាអតិភិបនេះគឺសំដៅទៅលើចិញ្ចើមផ្លូវនឹងទ្រង់ផ្លូវដែលពីមួយថ្ងៃទៅមួយថ្ងៃកំពុងមានបញ្ហារញ៉េរញ៉ៃហើយដែលអភិបាលក្រុងមុនមានសមត្ថភាពអាចរំដោះចេញពីការគ្រប់គ្រងបែបអាណាធិបតេយ្យបានសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផុង កំណត់ផ្លូវសំខាន់ចំនួន11ដែលសាលារាជធានីភ្នំពេញត្រូវរៀបចំសម្រាប់ធ្នាប់នោះគឺមហាវិថីព្រះនរោត្តមព្រះស៊ីសុវត្តព្រះមុនីវងព្រះសេហនុសហព័ន្ធរុស្ស៊ីម៉ៅសេតុងកម្ពុជាក្រោមវិថីមនីរ៉េតឆាដូហ្គោលផ្លូវ2.1និងផ្លូវលេខ70ដំណោះស្រាយជាអតិភិបនេះត្រូវបានគ្រប់គ្រងដោយអ្នកតាមដានបញ្ហាសង្គមនានាលោកអៀចរិយានាយកបទសាស្ថានសុវត្ថិភាពចរាចរណ៍ ខ្ញុំគិតថាអ្វីដែលត្រូវការមុនគេបំផុតនោះឆន្ទៈផ្នែកដឹកនាំដែលច្បាស់លាស់ដែលមុតមាំក្នុងការរៀបចំចាំផ្លូវនេះគឺយើងសិក្សាមើលពីមុនមកឃើញថាមានតែផែនការប៉ុន្តែអត់មានសកម្មភាពក្នុងការរៀបចំចាំផ្លូវនេះហើយអ្វីដែលត្រូវការបន្ទាប់ពីឆន្ទៈផែនការរបស់គាត់នោះគឺ ទី1គឺការជួបរួមពីពិជាបរតដែរតែគាត់ត្រូវយល់ពីសារៈសំខាន់នៃការប្រើប្រាស់ផ្លូវសាធារណៈនេះជាផ្លូវសាធារណៈនោះដែរសម្រាប់ប្រើប្រាស់ជាសាធារណៈជាពិសេសគឺសម្រាប់អ្នកថ្មើរជើងដែលឆ្លងកាត់លោកអៀចរិយាបន្តបន្ទាប់មក
ញ្ញាធរីនេះវិញទៅមានការរៀបចំឲ្យបានល្អប្រសើរក្នុងការប្រើប្រាស់ចានផ្លូវសាធារណៈនេះហើយនឹងមានការអនុវត្តច្បាប់ឲ្យបានតឹងរឹងនឹងជាប់ជាប្រចាំគណៈយើងត្រូវរឹតបន្តឹងតាមពេលបញ្ហានឹងវានឹងត្រឡប់មកវិញដែរអញ្ចឹងគាត់ត្រូវតែជួយមិនឲ្យមានការតឹងរឹងហើយជាប់លាប់ទើបអាចដោះស្រាយបញ្ហានេះដោយមានសុខភាពបាន មិនត្រឹមប៉ុណ្ណេះទេលោកមេតមានភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបញ្ជាក់ថាមានផ្លូវជាច្រើនទៀតដែលនឹងត្រូវរៀបចំសម្រាប់ថ្នាក់ដោយគ្នាដែរដោយពេលនេះកំពុងស្ថិតនៅក្នុងដំណាក់កាលមួយអប់រំនិងផ្សព្វផ្សាយក៏ប៉ុន្តែកំណត់ផ្លូវតែមួយនេះគឺគ្រាន់តែជាកំណត់ផ្លូវអតិភិប មុនគេថាផ្លូវសំខាន់ៗណាមិនមែនទោះដែរថាយើងរៀបតែប្រព័ន្ធហ្នឹងទេមានន័យថាជាគោលដៅរបស់យើងហ្នឹងគឺយើងនឹងរៀបចំស្ដាប់ធ្នាប់ផ្លូវថ្នល់របស់យើងហ្នឹងទាំងអស់ក្នុងរយៈពេលគាត់ថាជាជំហានជំហានហើយនឹងជាទិសដៅអតិភិមមុនគេហ្នឹងគឺយើងយកគោលដៅផ្លូវសំខាន់ៗចំនួន11មហាវិថីចំនួន11ហ្នឹងសម្រាប់ធ្វើជាការចាប់ដើមក៏ប៉ុន្តែ រូបភាពដែលយើងមើលឃើញដំបូងគឺការចោះផ្សព្វផ្សាយអប់រំសិនបាទយើងយកផ្សព្វផ្សាយអប់រំគាត់យល់ដឹងអំពីផលវិបាកនៅពេលដែលស្ថានភាពទីសក់ថ្ងៃហើយនឹងផលល្អទៅវិញនៅពេលណាដែលយើងរៀបចំស្ដាប់នៅបានហើយគាត់យល់សិនទីពីរយើងអាចនឹងស្ដារធ្វើកិច្ចសន្យាជាមួយគាត់ទទួលស្គាល់ស្មោះចិត្តរៀបចំខ្លួនឯងដើម្បីគាត់ចតឡានឬប្រឈប់ការចតឡានដល់ការទ្រូងផ្លូវហ្នឹងមកធ្វើជាចំណងសម្រាប់ភ្ញៀវចូលទីតាំងអាជីវកម្មរបស់គ
ងសំណូមពរឲ្យការរៀបចំសណ្ដាប់ធ្នាប់លើកនេះមានភាពច្បាស់លាស់និងធ្វើដោយស្មារតីគ្នាសូមឲ្យអនុវត្តឲ្យបានមើងម៉ាត់ហើយឲ្យមាននិរន្តរភាពហើយឲ្យស្មារតីមានន័យថាត្រូវតែធ្វើទៅបីចិញ្ចើមផ្លូវនោះជាផ្ទះអ្នកក្រផ្ទះអ្នកមានផ្ទះមន្ត្រីរាជការដែលមានកណ្ដាលរាស័កធំផ្ទះនេះទៅហ៊ានផ្ទះមេប៉ូលីសឯក៏ដោយគឺយើងអនុវត្តអស់ពីព្រោះនេះវាជាសម្បត្តិបបសាធារណៈប្រសិនជាយើងធ្វើអនុវត្តច្បាប់ឬក៏យើងអនុវត្តសេចក្តីសម្រេចពីគោលការណ៍ណាមួយដោយទៅទុកឲ្យច្រឡំប្រហោងដោយសារតែជារបាំងនៃអ្នកមានលុយអ្នកមានអំណាចអីហ្នឹងទេខ្ញុំជឿថាអភិបាលរាជនីពេញលោកតែទើបតែឡើងកាន់អំណាចថ្មីៗហ្នឹងលោកនឹងបាត់បង់ប្រជាប្រិយភាពដូចអភិបាលមុនដែលលោកកន្លងមកលោកធ្វើមិនទាន់បានឬមួយក៏យ៉ាងម៉េចហ្នឹងគឺនឹងមានវាសនាដូចគ្នាបញ្ហាចិញ្ចើមផ្លូវនិងទ្រូងផ្លូវបាត់សណ្ដាប់ធ្នាប់ជាបង្កឲ្យមានការកកស្ទះចរាចរណ៍ដែលអភិបាលក្រុងមុនបរាជ័យក្នុងការដោះស្រាយនោះលោកអៀចរិយាយល់ថាវាហាក់ដូចជាយឺតពេលបន្តិចតែមិនទាន់ហួសពេលនោះទេក្នុងការដោះស្រាយបច្ចុប្បន្ននេះឃើញថាបញ្ហាវាចេះតែវិវត្តទៅមុខហើយស្ទើរតែគ្រប់ទីកន្លែងហ្នឹងចិញ្ចើមផ្លូវហ្នឹងបានមកប្រើប្រាស់ជាកន្លែងលក់ដូរជាកន្លែងចំណតជាអ្នកខ្លះទៀតរំលោភយកចិញ្ចើមផ្លូវធ្វើជាគីឬក៏សាងសង់អីផ្សេងៗលើចិញ្ចើមផ្លូវនោះគឺយ៉ាងណាបើមិនគឺយើងចាប់ដើមពីពេលឥឡូវនេះទៅវានឹងអាចនឹងមានភាពល្អប្រសើរជាងយើងទុកបញ្ហានេះនៅចោលឲ្យវាវិវត្តទៅមុខទៀតវារៀងយឺតពេលបន្តិចប៉ុន្តែបើយើងមិនចាប់ដើមពីពេលឥឡូវនេះទេវាបញ្ហានោះវាកាន់តែរីកចុះដាល់ធំទៅហើយអញ្ចឹងបើយើងទុកបន្លាយពេលឲ្យវាជឿទៅទៀតប្រហែលជាកាន់តែមានការលំបាកក្នុងការដោះស្រាយអញ្ចឹងវាន័យថារដ្ឋាភិបាលត្រូវតែប្រញាប់ដោះស្រាយបញ្ហានេះឲ្យបានលឿនដើម្បីបំរើជាប្រយោជន៍របស់ប្រជាពលរដ្ឋទូទៅនៅក្នុងរាជធានីភ្នំពេញជាការពិតវាមិនមែនជាការងាយស្រួលនោះទេបញ្ហាដែលហាក់ដូចជាទុំជោទៅហើយនោះក៏ប៉ុន្តែលោកមេតមាសភក្តីបញ្ជាក់ថា
ទីមួយគឺជារដ្ឋខ្លួនឯងនឹងហាក់ដូចជាមិនទាន់យល់ច្បាស់ថាយើងកំពុងកំឡុងឬក៏សមត្ថកិច្ចខិតខំប៉ុណ្ណាក៏ដោយយើងកងកម្លាំងឬក៏សមត្ថកិច្ចខិតខំប៉ុណ្ណាក៏ដោយបើសិនជាមិនមានការចូលរួមពីស្រុកទេក៏ពិបាកធ្វើឲ្យកើតមានជោគជ័យដែរដូចឧទាហរណ៍ដូចមិនសូវមិនដែលយើងបានសិទ្ធិជាមួយគ្នាអញ្ចឹងយើងនឹងយន្តការមួយអព្យាបាលរៀនចូលរួមមួយសមត្ថកិច្ចក្នុងការបដោតព័ត៌មានអញ្ចឹងជាកត្តាមួយទៀត
ហើយអាចដៃសិក្សាផ្លូវដែលនៅជាប់នឹងមុខផ្ទះរបស់គាត់ហ្នឹងជារបស់សាធារណៈបាទពេលខ្លះមានដល់កម្មវិធីទៀតមានអ្នកខ្លះដែលលក់នៅលើសិក្សាផ្លូវសាធារណៈដែលនៅមុខផ្ទះគាត់ហ្នឹងគាត់ជាអ្នកទទួលផលនឹងទៀតមានគាត់យកលុយយកកាអីដាក់ខែនឹងទៅទៀតបាទយើងឃើញមានអញ្ចឹង នៅតាមហើយថាព័ន្ធរុស្ស៊ីនេះក៏ឃើញមានកម្មវិធីបែបហ្នឹងហើយនឹងនៅក្នុងទីនេះក៏អញ្ចឹងដែរហ្នឹងទីមួយមានហើយក៏មានទីប្រវត្តិខ្លះយល់ដែរណាយល់ថាហ្នឹងមិនមែនជាដីជាកម្មសិទ្ធិហើយក៏មិនមែនជាសិទ្ធិពិសេសឯខ្លួនត្រូវមានអំណាចត្រូវខ្លះនៅលើនឹងទីលោកមានមានភក្តីពន្យល់ពីចំណាត់ការក្នុងការរៀបចំសកម្មភាពគឺមានទីធំធំទីមួយការរំលោភលើចិញ្ចើមផ្លូវទាំងស្រុង មានន័យថាផ្លូវវិញ្ញាណមានចោលនៅមុខផ្ទះមកតាមហ្នឹងសម្រាប់បងប្អូនជាប្រជាជនខ្លះគាត់ចតគាត់ដាក់សម្ភារៈលក់ដូរឬគាត់ចតអីហ្នឹងពេញមុខចំណាំផ្លូវហ្នឹងតាមកងរហូតដល់មិនអាចធ្វើឲ្យមានចំណាំផ្លូវសម្រាប់អ្នកខ្លាជើងយើងពិចារណាថារៀបចំឡើងវិញហើយយើងនឹងអាចនឹងអនុញ្ញាតឲ្យគាត់រៀបចំក្នុងការតាំងឬក៏ធ្វើជាចំណតម៉ូតូទីទួលហ្នឹងក្នុងទំហំមួយជាបីនឹងចំណាំផ្លូវចឹងតទៅពីជាបីទៀតទៅអាចជាដើម
ជាចំណតតែម្ដងអញ្ចឹងអានេះត្រូវលុបបំបាត់ដូចគ្នាជាមួយគ្នានេះលោកអៀចារ្យាផ្ដល់ជាអនុសាសន៍ត្រូវតែមានរៃណែនាំឲ្យប្រជាពលរដ្ឋបានយល់ហើយរដ្ឋាភិបាលមានផែនការជាដំណាក់ការឲ្យបានច្បាស់លាស់ថានៅក្នុងរយៈពេលប្រហែល ប៉ុន្តែចាប់តាមលើកបំផាត់បញ្ហាជាដើមឡើងនៅកន្លែងណាខ្លះឲ្យជាបរិវត្តត្រៀមទុកហើយនឹងជាដកថយការលើកយកជាដើមឡើងមកប្រើជាកម្មវិធីឯកជននេះឲ្យរដ្ឋាភិបាលត្រូវមានកម្មវិធីឲ្យបានច្បាស់ទៅតាមផែនការរបស់គាត់ដើម្បីឲ្យជាបរិវត្តហ្នឹងគាត់គ្រប់ហើយនឹងស្ដាប់ទទួលយកបានលោកអៀចារ្យាបន្ថែមអនុសាសន៍ ការអនុវត្តនេះវាអាចនឹងប៉ះពាល់ប្រយោជន៍របស់អាជ្ញាធរមូលដ្ឋានខ្លះដែរគាត់កំពុងតែបានទទួលប្រយោជន៍ពីការអនុញ្ញាតឲ្យប្រគល់មួយចំនួនក៏ប្រើប្រាស់ធ្វើជាកម្មវិធីប្រគល់ហ្នឹងគឺថាកាត់ងងខាងលើត្រូវតែជំរុញទៅស្នាក់ងងមកក្រោមឲ្យបានជួលដែរហើយការអនុវត្តត្រូវតែមានការតាមដានត្រួតពិនិត្យឲ្យបានច្បាស់លាស់ហើយពេលដែលរៀបចំកន្លែងណាមួយត្រូវតែគម្រោងរៀបចំតាមអំពើពួកឯងបញ្ហានោះវាអាចត្រឡប់មកដើមវិញ
ហើយអពីក៏ស្គាល់ធ្វើការរំលោភការប្រើប្រាស់ទៅវាធ្វើឲ្យប៉ះពាល់គេប៉ះពាល់ឯងហើយតែប្រសិនជាយើងអត់វិញទៅជាទីកន្លែងមានស្ដាប់ណោះវិញជួយរួមមួយល្អហើយក៏វាជាកត្តាមួយដែលជំរុញឲ្យភ្ញៀវមានការងារស្រួលក្នុងការចេញចូលសម្រាប់ផលិតផលឬក៏ចូលទៅទិញសេវាទៅយើងប្រកបដូចគ្នាជួយរួមមួយល្អជាងទេបាទ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក បត់យូហ្គា
កម្ពុជានេះពេលនេះត្រូវបានមើលឃើញថាមានប្រភពផ្ដល់ព័ត៌មានច្រើនដល់ពលរដ្ឋមានវិទ្យុទូរទស្សន៍កាសែតរហូតដល់ ចំណាមេសប៊ុកនឹងវាមិនអាចជាការពិតក៏មានដែរប្រហែលជាលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិទាំងអស់សិតតែប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកក៏ប៉ុន្តែស្ត្រីមានផ្ទះអ្នកដែលមានលំនៅឋាននៅក្នុងខេត្តកំពតលំនៅឋានរបស់គាត់នៅមិនឆ្ងាយពីទីប្រជុំជនប្រមាណនោះទេគាត់មិនប្រើបណ្ដាញសង្គមហ្វេសប៊ុកនេះទេគាត់ជាពលរដ្ឋដែលចូលចិត្តតាមដានព័ត៌មានម្នាក់ព័ត៌មានសង្គមព័ត៌មាននយោបាយគឺគាត់ចូលចិត្តទាំងអស
ถ้าการไอ้บางสุกอันก็เหมือนตอนสลับไปนะปังห้องไปสมุกมาทำสลับ ก็ตอนทางบ้านหมาไงบางก็สลับนั่งสลับเต้โดยจิตจำนงมันยังได้ในเรือบรรดาสังคมนี้คือการเปิดหน้าเมียนปอเมียนจำรอปอเมียนเปิดปอเมียนคลาโกมันเปิดหายปอเมียนมันเปิดตุ่มเงาจิมเมียนจรังติดพองโดยใช้หายบ้านจีเนียจุ่มเงี้ยทางปอเมียนเนี่ยคลองเมืองสังคมแต่งแต่ฝึกการอัมเปียวนิวเอาปอรอดเมียนการปรองปริจัดในโครงการชื่อเจียปอเมียนนามุ้ยในเรือบรรดาสังคมนี้มนุษย์ชื่อปอเมียนนามุ้ยเติร์ปินเนปิจัยเอามันหมดจัด มนฝึกการถอดจำลองจ่ายสายหรือการบัญชีมาเตะในเรือปอร์มิโนปัจจุบันการมันเยอะปีกาบัญชีมาเตะในการสอบสายปอร์มิโนในตามบรรดาสังคมนี้บ้านฝึกอัยปรอดมวยจำนวนเตะเรืองการเจ้าประการหนึ่งจับคลุนปีกาปราบบรรดาสังคมฝึกอัยปะปอเซตเนี่ยถอดเตะจิตดาวนูเนี่ยวิพีย์นิยบายสังคมในกัมพูชีเนี่ยลูกโซจันท้าบ้านอังปิวเนี่ยอัยปิจิปรอดเมียนการปรองปริยัดในขนมกาปราบบรรดาสังคมเฟ ฉันไปเชื่อเรื่องปัญหาเซ็งเซ็งนั่งเชื่อกรอดเจ็บเซ็งเนี่ยพระบรรดาชิคุมไม่เชื่อดามนั่งเติร์กินัดมือแบบพบได้เชื่อเลยมีในท่าแบบพบน้องเมาปีเว็บไซต์นามวยเว็บไซต์นู้นระบายได้จะทราบปอดเมียนได้ระบายแต่เมียนวิเชียรจิตธรรมเติร์กเตียนั่งทีมวยแบบพบที่มนุษย์เพื่อการสมัครเจ็ดคู่ตายเพื่อการปีนัดทีมตอน ตอนปีกับพบปอดเมียนสาปอดเมียนเซ็งเซ็งเจตตาเมียนจบสายปอดเมียนเนี่ยตายตีจำนวนจำนวนตีใบสมกรมทัวร์การไปดำไล่ดาวโชว์แต่ละโครงการมันไอกรีดมีในท่าดาวโชว์และโครงการลำเอียงตีห้อบัตรสันเชื่อบุคคลมวยกับเมียนในการตระหนักปัญญาบายน้ำมวยประชาชนได้ไปดำไล่นั่งมีลักษณะเชื่อบริในชัยจิมมอนมีในท่าการสมรจัดจิมมอนมันตอนบานทัวร์การไปที่อีกครั้งไกลนะครับตัวอย่างน่าลูกโซจันทานเยียธาปอดเมียนเมียนสระสำคัญนะในขนมชีวเพียบประจำทนายระบบปอดมันทาจิปอดเมียนอยู่บายน
bài chỗ bà con mới đặt vừa ở phía trên bờ rạn nơi bắt đầu chế độ tài từ tuổi ba nơi ở vậy đại chi quan niệm bắt hơi ai cho một phía trên mồ lợn than phòng cá bị chăn na muốn nâng thua cao lại chết đấy xây xây nữa nơi bên suy thoái tạo miền bờ miền lẽ cận đại cái địa bản đan bờ miền là miền vị trí chỉ vẽ bắt đầu bờ miền sầm rạp cá bị chăn na bắt đầu bờ miền sầm rạp chấm nhận đằng đầu bờ rót miền chờ được tê nơi cam vị trí bắt chấp bón bắt tam nhẹ tam đan tham can yêu bài lục sâu chân tha lục bản mưa khơi tha chỉ khơi nhờ miền bất sự rồi có cái sai khá đại chia cái sai tại ai cái gì tại vừa cả tạm chỉ chỉ việc nó cầm tay miền qua đường miền chả na đại mình miền bị chỉ chỉ việc hay mình toàn ai cái gì cô cứ nói thật là cầu thì cô nhiều bài rồi có miền nên cái nhiều bài như lời thì chỉ chả là cái bị chỉ nó cầm tay ở bây giờ cho chỉ bánh hà như khơi tha qua đường miền từ ngõ nô chẳng tạm bản đan chứng cung rồi có tam có phục quả đầm miên môi sơn nôn tiếng nó mình toàn ai chỉ quả đầm miên đầm miên đặc nạ chè lẹ rồi có quả đầm miên đầm miên chỉ về nó thì không đại tôi chỉ rằng là cái đấy là cái đầm miên có phục quả đầm miên chả tam vật sự cái đấy tam tu tu cái đấy hay tam phục
internet tam propuan social media kdai che mulathan ne tvoe porat mien ka bicharana dambei tvoe ka tiem tot nie ban chran cheng mun krau pi ka meu khuen doch neh robos nea viphiek panha niyobai porat samanh ko kot ban meu khuen ning ban kot chamnam neu leu bandang sop sai poramien teang os neu kampuchea nu tae alau nyom ot man do a chang mang che pichea porat neu tam khaet ning mon men yuvachon nu satrey me pteah khang leu dai che pichea porat neu khaet kompot krau pi ka mon chueh cheak teang srong teu leu poramien នៅលើបណ្ដាញសង្គមគាត់ក៏មិនជឿព័ត៌មានដែលបានផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍និងវិទ្យុក្នុងស្រុកមួយចំនួននោះដែរជាការកត់សម្គាល់ប្រជាពលរដ្ឋកម្ពុជានៅតាមខេត្តនៅតាមទីជនបទមួយភាគធំនៅតែពេញនិយមចំពោះការផ្សព្វផ្សាយព័ត៌មានតាមទូរទស្សន៍និងវិទ្យុខណៈដែលពលរដ្ឋនៅតាមទីក្រុងនិងទីប្រជុំជនខ្លះបានពេញចិត្តនឹងបណ្ដាញព័ត៌មានតាមអនឡាញនិងបណ្ដាញសង្គមនោះក៏ប៉ុន្តែដោយសារតែការផ្សព្វផ្សាយ ព័ត៌មានរបស់បច្ចុនឹងទូរទស្សន៍ក្នុងស្រុកមួយភាគធំមិនបានផ្ដល់ព័ត៌មានឯករាជ្យដល់ពលរដ្ឋដូច្នេះហើយពលរដ្ឋខ្លះបាននិយាយថាគាត់មិនស្ដាប់មិនមើលទូរទស្សន៍ទាំងនោះទេការប៉ះខ្ញុំមិនសូវចង់មើលព្រោះអីផងហ្នឹងលេខាវាសាយយើងប្រកាន់មកខាងហ្នឹងគាត់បាននិយាយចំចំចំពោះឈ្មោះទូរទស្សន៍នឹងបច្ចុដែលគាត់គិតថាផ្សាយព័ត៌មានលំអៀង បើស្ដាប់ការរៀបរាប់របស់គាត់សឹងតែគ្រប់ទូរទស្សន៍ទាំងអស់នៅក្នុងស្រុកគាត់មិនចង់មើលនោះទេក៏ប៉ុន្តែខ្ញុំមិនដាក់សម្លេងតែគាត់និយាយចំចំឈ្មោះទូរទស្សន៍នឹងវត្ថុទាំងនោះទេជក់ស្ដាប់ដែរដោយថាស្ដាប់ជឿខ្លះមិនសូវខ្លះពលរដ្ឋម្នាក់ទៀតគាត់ក៏មិនចង់មើលព័ត៌មានផ្សព្វផ្សាយតាមទូរទស្សន៍នោះដែរប្រជាពលរដ្ឋនៅជនបទម្នាក់ទៀតនេះគាត់មើលទូរទស្សន៍ជាការកំសាន្តប៉ុណ្ណោះនៅពេលសួរ
ចេះវិនិច្ឆ័យព័ត៌មានពិតនិងមិនពិត វិទ្យុបារាំង RFI ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ 13 ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំង ដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8 និង 30 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិង